អ្នកនំពាកសន្តិសុខជាតិរបស់សេតាវិមានលោកចនខប៊ីបាននិយាយថាលោកប្រធានាធិបតីបៃដិនបានអះអាងថាគាត់មិនចង់ទទួលខុសត្រូវចំពោះការចាប់ផ្ដើមសង្គ្រាមលោកលើកទី3ទេយើងមិនស្វែងរកចំនួនជាមួយរុស្ស៊ីដែលជាមហាអំណាចនុយក្លេអ៊ែរមួយទៀតទេលោកខប៊ីបានបន្ថែមថាលោកបៃដិនបានយល់ច្បាស់ពីផលប៉ះពាល់ទាំងអស់នៃការអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធអាមេរិកវាយប្រហារប្រឆាំងនឹងការវាយប្រហារចេញពីទឹកដីរុស្ស៊ីលោកចនខប៊ីបានថ្លែងអះអាងបែបនេះប៉ុន្មានថ្ងៃបន្ទាប់ពីសេតាវីមានបានបញ្ជាក់ថាលោកបៃដិនបានផ្ដល់ការអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធដែលផ្គត់ផ្គង់ដោយអាមេរិកអាចវាយប្រហារចូលក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីគូបញ្ជាក់ថាអ៊ុយក្រែនបានស្នើសុំការបន្ធូរបន្ថយការរឹតបន្តឹងលើការប្រើប្រាស់អាវុធបរទេសបន្ទាប់ពីកងទ័ពរុស្ស៊ីបានបើកការវាយលុកថ្មីមួយនៅក្នុងតំបន់ខាកូវភាគខាងកើតនៃប្រទេសអ៊ុយក្រែនកាលពីខែមុនដោយដណ្ដើមបានភូមិព្រំដែនជាច្រើន។